បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក៏វិលត្រឡប់មកជួបខ្ញុំសាជាថ្មីម្ដងទៀតហើយតម្រូវឆ្នោតយួនថ្ងៃនេះបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកឲ្យតម្រូវឆ្នោតយួនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយសម្រាប់យកទៅផ្សងសំណាងនៅថ្ងៃទី13ខែ11ឆ្នាំ2020បាទអញ្ចឹងសម្រាប់តម្រូវឆ្នោតនេះដែរគឺយើងអាចយកទៅចាក់បានទាំងថ្ងៃនិងយប់រីអែមមួយទៀតវិញតម្រូវឆ្នោតដែរខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាណាគឺឲ្យយកទៅផ្សងសំណាងដោយហ្វ្រីតែម្ដងដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមានលេខល្អៗសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងនៅថ្ងៃទី13ខែ11ឆ្នាំ2020បាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកឲ្យតម្រូវឆ្នោតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជារៀងរាល់ថ្ងៃវិញហើយបាទចាប់ពីថ្ងៃទី13ខែ11ឆ្នាំ2020នេះបាទហើយណាមួយគឺខ្ញុំសូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃទី12ខែ11ឆ្នាំ2020គឺខ្ញុំបានឲ្យតម្រូវឆ្នោតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលសារតែនៅខាងខ្ញុំនេះគឺមេឃភ្លៀងខ្លាំងអញ្ចឹងហើយគឺខ្ញុំអត់បានធ្វើតម្រូវឆ្នោតជូនពុកម៉ែបងប្អូនទាំងអស់គ្នានោះទេគឺខ្ញុំខំនិយាយគឺមិនលឺបាទអញ្ចឹងហើយគឺខ្ញុំមិនបានធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគឺខ្ញុំសូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំត្រឡប់មកឲ្យតម្រូវឆ្នោតទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ពីថ្ងៃទី13ខែ11ឆ្នាំ2020នេះវិញហើយបាទហើយមួយទៀតវិញសម្រាប់ពុកម៉ែបងប្អូនដែរគាត់តែងតែចង់ចូលធ្វើជាសមាជិករបស់ខ្ញុំគាត់តែងតែសុំខ្ញុំចូលហ្នឹងបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំរើសសមាជិកចូលបន្ថែមចំនួន2នាក់បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលធ្វើជាសមាជិករបស់ខ្ញុំកុំភ្លេចជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយរួចហើយជួយចុច Like រួចហើយជួយមើលវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ផងខ្ញុំនឹង Add ពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដោយ Free តែម្ដងដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនទាំងអស់គ្នាឡើយបាទអញ្ចឹងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាតើមានលេខប៉ុន្មានខ្លះដែលត្រូវយកទៅផ្សងសំណាងនៅថ្ងៃទី13ខែ11ឆ្នាំ2020បាទអញ្ចឹងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ29 87 65និងមួយខ្ទង់ទៀតគឺ01បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា29 87 65និង01 បាទរីឯលេខពិសេសសម្រាប់ខ្ទង់អូសយ៉ាងវិញមានលេខ4អូសនិងមួយខ្ទង់ទៀតគឺ9អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា4អូសនិង9អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ253និងមួយខ្ទង់ទៀតគឺ675បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា253និង675បាទរីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ18 81 25និងមួយខ្ទង់ទៀតគឺ52បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា18 81 25និង52បាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទាំងអស់សាជាថ្មីម្ដងទៀតលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ29 87 65និង01បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា29 87 65និង01រីឯលេខពិសេសសម្រាប់ខ្ទង់អូសយ៉ាងវិញមានលេខ4អូសនិង9អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា4អូសនិង9អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ253និង675បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា253និង675រីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ18 81 25និង52បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា18 81 25និង52បាទអញ្ចឹងសម្រាប់តម្រូវឆ្នោតយើងនៅថ្ងៃទី13ខែ11ឆ្នាំ2020គឺខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏អត់មានអីទៀតដែរមានតែពាក្យជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ